Big Ben ជាឈ្មោះទីតាំងប៉មនាឡិកាដែលមានភាពល្បីល្បាញយ៉ាងខ្លាំងដោយមានកណ្ដឹងដ៏ធំរបស់វាសម្រាប់សម្គាល់ឈ្មោះនេះគឺសម្ដៅទៅលើកណ្ដឹងនាឡិកាដ៏អស្ចារ្យដែលមានទម្ងន់រហូតដល់15.1តោនសម្រាប់ទីតាំងអគារប៉មត្រូវបានគេស្គាល់ឈ្មោះជាផ្លូវការថាស្តេផែនរហូតដល់ឆ្នាំ2012អគារប៉មនោះត្រូវបានគេប្ដូរឈ្មោះទៅជាអេលីザベតវិញក្នុងឱកាសប្រារព្ធពិធីគម្រប់ខួប ទី67ឆ្នាំក្នុងការឡើងសោយរាជ្យរបស់ម្ចាស់ស្ត្រីអេលីザベតពីនៅចក្រភពអង់គ្លេសដៃរបស់នាឡិកាលាតសន្ធឹងប្រវែង 9.14 ហ្វីត ស្មើនឹង 2.7 និង4.3 ម៉ែត្រ ជាមួយនឹងកម្ពស់ 320 ហ្វីត គឺស្មើនឹង 97.5 ម៉ែត្រ ប៉មនាឡិកានេះត្រូវបានរចនាឡើងដោយលោក Edmund Beckett Denison និងលោក Lord Rimpart ធ្វើការទំនាក់ទំនងជាមួយលោក Sir John Airy ដែលជាតារាវិទូមួយរូប និងលោក Edward Dent គឺជាអ្នកផលិតនាឡិកាផងដែរ ការចូលរួមចំណែកសកម្មភាពពីលោក Denison គឺមូលហេតុដ៏សំខាន់មួយ ដែលអាចឲ្យកិច្ចការនេះប្រកបទៅបានយ៉ាងរលូន នៅក្នុងឆ្នាំ 1852 លោក Dent បានឈ្នះនូវកិត្តិនាមជាអ្នកផលិតនាឡិកាដ៏អស្ចារ្យជាងគេមួយរូប ប៉ុន្តែលោកបានបាត់បង់ជីវិតមុនពេលកិច្ចការនេះត្រូវបានបញ្ចប់ ដោយឲ្យកូនប្រុសរបស់លោក ដែលមានឈ្មោះថា Frederick Dent ជាអ្នកស្នងបន្តគម្រោងការនេះពីឪពុក នាឡិកាព្រមជាមួយកណ្ដឹងត្រូវបានដំឡើងនៅទីតាំងជាមួយគ្នាក្នុងឆ្នាំ 1859 ដំណាក់កាលដំបូងក្នុងការដំឡើងត្រូវទទួលបរាជ័យ ហើយក៏បានរៀបរៀងជាលើកទី 2 ត្រូវបានដឹកនាំដោយលោក George Marsh នៃស្ថាប័ន Whitechapel Bell Foundry ដឹកជញ្ជូនជាមួយនឹងសេះចំនួន 16 ក្បាល បន្ទាប់ពីសាងសង់រួចរយៈពេលប៉ុន្មានថ្ងៃបន្ទាប់ ស្នាមប្រេះមួយចំនួនត្រូវបានលេចឡើង ប៉ុន្តែត្រូវបានគេទុកចោលរហូតដល់មានការជួសជុលឡើងវិញ ក្នុងឆ្នាំ 1862 លោក Denison យល់ថាវាជាកំហុសនៃការបកគ្រឹះ ដែលចំនួននេះត្រូវបានប្តឹងផ្តល់រហូតដល់មានការឡើងតុលាការទៀតផង គេនៅចាំបានថារយៈពេល 2 ឆ្នាំនៃកំឡុងសង្គ្រាមលោកលើកទី 1 កណ្ដឹងក្នុងអាគារនាឡិកាប៉ោល Big Ben គឺមានសភាពស្ងាត់ជ្រងំជាប់ជានិច្ចដើម្បីជាវិធីសាស្ត្ររារាំងការវិលុកយន្តហោះរបស់សត្រូវមកលើទីតាំងវិមានសាធារណជាតិក្នុងអំឡុងការកាត់ឡើងនៃសង្គ្រាមលោកលើកទី 2 នាឡិកានេះត្រូវបានគេទុកចោលដោយសារមូលហេតុដូចគ្នានៅក្នុងឆ្នាំ 1934 និងឆ្នាំ 1956 កណ្ដឹងរបស់វាត្រូវបានគេធ្វើការជួសជុលប្រើប្រាស់សាជាថ្មីឡើងវិញ ក្នុងឆ្នាំ 2007 ទីតាំងកណ្ដឹងនាឡិកាប៉មត្រូវបានអនុវត្តទទួលការថែទាំជាប្រចាំ នៅថ្ងៃទី 21 ខែសីហាឆ្នាំ 2017 ទីតាំងប៉មនាឡិកា Big Ben ពុំតម្រូវឲ្យដំណើរការជារៀងរាល់ថ្ងៃទៀតនោះឡើយ គឺដាក់ឲ្យប្រើប្រាស់សម្រាប់កម្មវិធីព្រឹត្តិការណ៍បុណ្យជាតិពិសេសៗតែប៉ុណ្ណោះ ដូចជាបុណ្យចូលឆ្នាំសកល និងបុណ្យខួបអនុស្សាវរីយ៍ថ្ងៃអាទិត្យជាដើម តើនរណាជាអ្នកប្រសិទ្ធនាមនាឡិកាប៉ោលដ៏ល្បីនេះឈ្មោះថា Big Ben យោងតាមព័ត៌មានពីប្រភពខ្លះបានឲ្យដឹងថាឈ្មោះ Big Ben នៃទីតាំងអាគារប៉មនេះបានលំនាំមកពីឈ្មោះនៃអ្នកប្រដាល់ជើងខ្លាំងមួយរូប ក្នុងសតវត្សទី 19 គឺលោក Ben Clark ដែលត្រូវបានដល់ឲ្យដោយលោក Benjamin Hall ជាសមាជិកវិស្វករស៊ីវិលសហជីវជាតិបម្រើការរយៈពេល 73 ទសវត្សមកហើយ ក្នុងនាមជាអ្នកស្នងការជាន់ខ្ពស់ លោក Benjamin Hall ដែលជាអ្នកត្រួតពិនិត្យកិច្ចការងារសាងសង់វិមានសភាក៏ដូចជាអ្នកគ្រប់គ្រងស្ថានភាពគ្រប់បែបយ៉ាងខណៈភ្លើងឆេះត្រូវបានកាត់ឡើងក្នុងឆ្នាំ 1834 ឈ្មោះរបស់លោកត្រូវបានមហាជនទទួលស្គាល់ព្រមទាំងចារឹកឈ្មោះលោកទុកនៅលើកណ្ដឹងប៉មនាឡិកានោះផ្ទាល់តែម្ដង ស្ថិតក្នុងឱកាសនេះ ទីតាំងអាគារនាឡិកាប៉មក៏ត្រូវបានគេស្នើឲ្យដាក់ឈ្មោះថា Big Ben ដើម្បីជាកិច្ចគោរពទៅដល់លោក Benjamin Hall ប្រធានក្រុមប្រឹក្សាភិបាលក្នុងអំឡុងពេលដែលលោកធ្វើការកាន់តំណែងនេះ